ពីចុងសប្តាហ៍ហ្នឹងទៅចុះដល់ទឹកក្រោយនោះណាលុយនោះហ่าក៏លែងមានន័យសម្រាប់គាត់តិចដែរចៃយ៉ងមួយមកខ្លាំងមែនតែនស្រ័យហើយឈ្មោះរបស់គេក្តាំងក្តាំងក្តាផ្លូវនឹងឯងហើយបន្តពីហ្នឹងក៏ស្រ័យរឿងនឹងកាត់ចោលអត់តកាបន្តិចតិចដែរដែលបុអ្នកចៃយ៉ងជន់សនឹងទៅមិនចេញមកពីមើលកនហ្នឹងក៏ជន់សទៅទៅបានទៅសាំពីសាំងអីខនទៅទៅបានទៅសាប់នឹងភ្លាមហ្នឹងគាត់ក៏ប្រញាប់រត់ចេញមកឡើងលឿនដល់គាត
ងក៏បានប្រាប់ថាពួកគេទាំងពីរនាក់នឹងអត់មាននិយាយគ្នាអីច្រើនអីទេគឺនិយាយតែតទៅនឹងរឿងដែលពួកគេនឹងក្បត់ចិត្តអីអញ្ចឹងឯងតែប៉ុណ្ណឹងដូចជាថារឿងលែងលះប្រពន្ធរបស់គេហើយនាំគ្នាចាក់ចែងទៅជាមួយគ្នាអីបែបហ្នឹងឯងតែស្ដាប់ការសន្ទនារបស់ពួកគេទាំងពីរនាក់នឹងមិនញ៉ឹងក៏ចយ៉ងដឹងហើយថាពួកគេនឹងមិនមែននិយាយរឿងតែប៉ុណ្ណឹងទេគាត់ក៏បានសួរទៅកាន់យុនជិនថាហើយចុះអារឿងលុយនោះវិញមិនថាជិនណាគឺបាននិយាយតទៅនឹងរឿងលុយនោះដល់ពេលនេះហើយនឹងយុនជិននៅតែកុហកគាត់ទៀតដល់ប្រាប់ថានោះគឺជា topic ថ្មីដែលពួកគេទើបតែនិយាយគ្នាទេហើយនឹងគិតថាប្រហែលជាពួកគេនឹងនិយាយគ្នាតទៅនឹងរឿងវិនិយោគបើក្រុមហ៊ុនអីអញ្ចឹងណាប៉ុន្តែក៏មើលមកជួសងណែវិញគឺគាត់នឹងកំពុងតែគិតដោយសារតែពេលដែលគាត់លួចលាក់ក្នុងខេកអីនោះណាគឺគាត់ស្ដាប់លើការសន្ទនារបស់ពួកគេតាមទូរស័ព្ទនោះតែយុនជិននឹងនិយាយតទៅរឿងលេខកូដកង់អីអញ្ចឹងណាដូច្នេះហើយពេលនេះគាត់ដឹងថាយុនជិនណាកំពុងតែកុហកចៃយ៉ងហើយប៉ុន្តែគាត់ក៏បានត្រឹមតែគិតនៅក្នុងចិត្តគាត់មានបានប្រាប់ចៃយ៉ងអីទាំងអស់បន្ទាប់ពីនឹងកាត់ចុះដល់ថ្ងៃថ្មីចៃយ៉ងក៏ទទួលបានឯកសារជួលឡានពីរបងម៉ាក់មួយដែលមានឈ្មោះថាឈៀតទៅនឹងរឿងក្តីឡានរបស់គាត់មានគ្រឿងញៀនណោះដើម្បីលាងឈ្មោះថាគាត់នឹងអត់បានពាក់ព័ន្ធជាមួយនឹងរឿងគ្រឿងញៀនទាំងអស់នោះទេគាត់ក៏បានយកឯកសារនឹងយកមកឲ្យក្រុមរបស់ចៃយ៉ងមើលដែលក្នុងនោះមានឈ្មោះអ្នកជួលឡានរបស់គាត់ក៏ដូចជាអាស័យដ្ឋានរបស់គេផងដែរប៉ុន្តែដើម្បីដឹងព័ត៌មានច្បាស់កាន់តែច្បាស់នឹងចៃយ៉ងក៏នាំរបងឈៀនឹងឲ្យយកមកជួបដែរសងនេះដែរសងនឹងគ្រាន់តែឃើញរបងម៉ាប់នឹងកាច់ទៅយកប្រេះប្រោះប្រេះប្រោះអីហ្នឹងគាត់ក៏ចាប់ប្រាំភ័យខ្លាចតែម្ដងដោយសារតែរបងម៉ាប់នឹងពីមុនហ្នឹងគឺគាត់មាន nickname ថា Straw ឬក៏ចំបើងអញ្ចឹងណាដែលគាត់គឺជាបងធំអ្នកលេងម្នាក់អញ្ចឹងណាអញ្ចឹងឲ្យបានកូននឹងឃើញហើយគឺញ័រតែម្ដងមុនមិញនឹងគិតថាក្រាញ់នីផងប្រាប់ប៉លីទេឥឡូវនឹងមានណាងខ្លាំងស៊ីកណ្ដាប់ណៃរបស់បងម៉ាប់នឹងក៏ផងប្រាប់ទៅថាមេរបស់ពួកគេនឹងគឺមានឈ្មោះថាកុងជិនវុកនឹងឯងហើយចៃយ៉ងក៏ឆ្លៀតសួរដែរសងនឹងថាតាជិនវុកនឹងគឺជាដុកទ័រមែនគាត់ក៏បានប្រាប់ថាមិនមែនទេដុកទ័រគ្រាន់តែជាអ្នកបង្ការថ្នាំទេហើយក្រុមរបស់គាត់ជាមួយនឹងជិនវុកនឹងគ្រាន់តែជាអ្នកចាយចាយថ្នាំនឹងទេហើយសម្រាប់ពួកគេក៏ដូចជាជិនវុកសម្បីតែមុខដុកទ័រនោះមុខមិនឯក៏ពួកគេមិនដែរឃើញដែរសំណួរបន្ទាប់ឆាងសួរក៏បានសួរទៅកាន់កូននឹងថាឥឡូវនឹងជិនវុកណារស់នៅណាតែដែលសងក៏បានប្រាប់ទៅកាន់គេថាក៏អត់ដឹងទេថាឡើយជិនវុករស់នៅណាគឺមានតែម្នាក់ដែលជួលឡាននោះទេដែលដឹងនោះហើយភ្លាមនឹងចៃយ៉ងក៏បានសួរសំណួររសើបមួយដល់ឆាងសួរណាដែលបានសួរទៅកាន់ដែរសងនឹងថាតើស៊ីអូយុននៅណាកូននឹងក៏បានប្រាប់ថាគាត់ក៏មិនប្រកាសដែរឬអីតែបែបហ្នឹងណាក៏ឆាងសួរនឹងដូចជាចង់បង្វែងដានឬក៏មិនទេគាត់ក៏បានស្ដីកូននឹងថានេះគឺជាអ្វីដែរដឹងមែនអាមានដឹងអីសោះហ្មងអត់សហការជាមួយនឹងពួកយើងហើយណានៅហ៊ានមកលេងសើចជាមួយនឹងពួកយើងទៀតទេដែលសងក៏បានតបមកវិញថាគាត់ពិតជាមិនដឹងមែនដល់អញ្ចឹងទៅស៊ីកណ្ដាប់ដៃរបស់បងម៉ាប់នឹងម៉ាក់ដៃភូបន្ទាប់ពីនឹងក៏ចាយ៉ងជាមួយនឹងឆាងសួរនឹងចែកជើងគ្នាដើម្បីទៅរកទីតាំងរបស់ជីនវុកនោះដល់ឡែកខាងមុខសញ្ញានៅវិញក៏ពងអចង់ធ្វើសកម្មភាពទៀតហើយតែជីនវុកនឹងក៏ហាមខ្លាចរឿងដែលសងនឹងត្រូវបានប៉លិសចាប់នឹងលេចលឺទៅដល់ស៊ីអូយុននោះបើមិនអញ្ចឹងទៅគឺគាត់នឹងតាក់តងទៅរកដុកទ័រដោយផ្ទាល់អញ្ចឹងពួកគេអត់មានការងារធ្វើកាន់តែយ៉ាប់អញ្ចឹងណាហើយតាំងពីដើមឡើយនឹងគឺយើងតែងតែស្គាល់ម្នាក់ផងនឹងក្នុងឈ្មោះថាសាំងអ៊ីតាមប៉ុន្តែឈ្មោះពិតរបស់គាត់គឺមានឈ្មោះថាលីហ្គនហូហើយលីហ្គនហូនឹងហើយគឺជាឈ្មោះដែលបានជួលឡានតពីមិត្តភ័ក្តិរបស់លោកបងឈៀនោះហើយបន្តពីនោះយើងកាត់មកមើលខាងចុងសួរអ្នកបន្តិចដែលគាត់មកមកស្ដីកូនចៅរបស់គាត់ខ្លាំងមែនតើក៏ព្រោះតែថាគ្រាន់តែបើកទ្វារមកនឹងគឺមានភ្ញៀវអង្គុយចាំនៅនឹងបានហើយភ្ញៀវនឹងគឺជាភ្ញៀវដែលគាត់មិនចង់ឃើញមុខសោះតែម្ដងគឺជាចៃយ៉ងនឹងឯងប៉ុន្តែសួរថាគាត់ហ៊ានដេញចៃយ៉ងនឹងត្រឡប់ទៅវិញអត់អត់ហ៊ានទេអង្គុយពុកក៏សួរគេថាតើអីនាំឯងមកទីនេះចៃយ៉ងក៏បានសួរគេថាអីបានលឺអ្វីដែលខ្ញុំបាននិយាយជាមួយនឹងឈីហ៊ុនហើយត្រូវអត់ចំណោយរបស់គាត់គឺស្មោះត្រង់ខ្លាំងមែនតើគាត់ថាគាត់បានលឺហើយថាចៃយ៉ងនឹងបាននៅទៅពួកគេទាំង3នាក់នឹងទៅកាន់ទីនោះហើយចៃយ៉ងក៏បានប្រឡាយពួកគេថាគាត់បានមើលឃើញកំណត់ហេតុរបស់ពូលីប៊ីយ៉ងគុកហើយហើយក៏រកឃើញនៅរបស់ដែលគួរឲ្យចាប់អារម្មណ៍ជាច្រើនទៀតហ៎លឺបែបហ្នឹងចង់សួរឡើងផាំងមកតែម្ដងចៃយ៉ងក៏បានសួរទៅកាន់គេទៀតថាតាលីប៊ីយ៉ងគុកបង្កើតថ្នាំមកហើយក៏លក់មែនអត់ហើយឯងក៏ឲ្យជនសរនឹងដឹកថ្នាំនោះទៅឲ្យឯងតែឯងលេបថ្នាំនោះហ៎ប្រហែលគ្រាប់ហើយសួរគេឡើងត្រង់ត្រង់អញ្ចឹងងងណាចង់សួរក៏បានសួរធ្វើបើមកវិញថាអីគេហើយប៉ូលីសសើមគេរបស់យើងនឹងក៏ប៉ិនសាហាវដែរក៏ថាក៏គ្រាន់តែចង់ដឹងទេថាគេនឹងលេបថ្នាំនោះម្ដងប្រហែលគ្រាប់ប៉ុន្តែអ្វីដែលធ្វើឯងជាមួយនឹងលីប៊ីយ៉ងគុកបែកបាក់គ្នាតាលីប៊ីយ៉ងគុកក៏ទាមទារលុយសម្រាប់ថ្នាំទាំងអស់នោះមែនមួយសំណួររបស់ចៃយ៉ងចង់សួរនឹងអត់ធ្មត់ខ្លាំងមែនតើព្រោះសុទ្ធតែជាសំណួរដែលខ្លឹមខ្លឹមមកប៉ាច់ប៉ាច់ត្រូវហ្មងហើយសំណួររបស់គាត់បន្ទាប់ទៀតនឹងគ្រាន់តែលើកហើយគឺថាប្លង់នៅឋានប្រច័ណ្ឌតែម្ដងក៏សួរគេថាតាចង់សួរនឹងឲ្យយុនហូនឹងទៅសម្រាប់ពូលីប៊ីយ៉ងគុកមែនចង់សួរសម្រួលអារម្មណ៍ខ្លាំងមែនតើសួរបើមកកាន់គេវិញធ្វើដូចធម្មតាអញ្ចឹងណាថាឯងកំពុងតែនិយាយប្រែប្រាអីគេប៉ុន្តែមិនថាគេព្យាយាមធ្វើជាមិនដឹងយ៉ាងណាក៏ដោយក៏ចៃយ៉ងនៅតែបន្តនិយាយល្វើល្វើមកទៀតថាអញ្ចឹងវាពិបាកដែរសម្រាប់យុនហូនឹងដែរលើកសាកសពមួយតែម្នាក់ឯងនោះនិយាយអញ្ចឹងហើយក៏ចង្អុលមុខឈីហ៊ុនថាគឺជាឯងមែនឯងគឺជាអ្នកធ្វើជាមួយនឹងគេមែនអត់មកលើកនេះនិយាយពីថាគាត់ធ្វើស៊ីផ្លូវចិត្ត2អ្នកនឹងសាហាវខ្លាំងមែនតើក៏ខ្វល់តមុខរបស់ឈីហ៊ុននឹងសម្លឹងសម្លក់គាត់យ៉ាងម៉េចទេគាត់នៅតែបន្តនិយាយទីថាអញ្ចឹងទាំងអ្នកបង្ការថ្នាំទាំងអ្នកដឹកជញ្ជូនថ្នាំមកស្លាប់អស់ហើយឥឡូវនេះនៅសល់តែពួកឯងដែរជាអ្នកលេបថ្នាំទេគាត់នៅតែបន្តសួរចង់សួរទីថាឯងគឺជាអ្នកសម្លាប់ពួកគេទាំងពីរអ្នកមែនសំណួរនឹងចង់សួរធម្មតាណាក៏សេកំហល់គាត់មួយទំហឹងតែម្ដងណាតែសួរថ
ាជាយងនឹងភ័យខ្លាចនឹងសម្លេងនឹងអត់គឺអត់ទេគាត់នៅតែបន្តសួរគេទេថាមិនប៉ិតទេអ្ហ៎ចុងសួរនឹងឡើងខកមកប្រាប់ថាមិនប៉ិតទេគាត់មិនបានសម្លាប់ពួកគេទេហើយគាត់ក៏ស្ដីឲ្យចៃយងវិញម្ដងថាបើសិនជាចៃយងឥឡូវនឹងមានផុសតាំងមានអីនៅក្នុងណៃណាចៃយងនឹងមិនមកអង្គុយនិយាយឡុកនៅមុខរបស់គាត់ចឹងទេលោកបងប៉ូលីសរបស់យើងនឹងក៏បានប្រាប់ទៅកាន់គេថាគាត់មកនេះគ្រាន់ចង់ដឹងហើយក៏ចង់ឃើញពីប្រតិកម្មរបស់គេនៅពេលដែលគាត់នឹងនិយាយទៅកាន់គេរាល់សំណួរទាំងអស់មិញហ្នឹងណាក៏ថែមទាំងបញ្ជាក់ប្រាប់គេច្បាស់ច្បាស់ទៀតថាមកលោកក្រោយហ្នឹងគឺគាត់នឹងយកលេខ8ហ្នឹងមកពាក់ឲ្យពួកគេហើយហើយមុននឹងចេញទៅនឹងដាល់លោកបងមកបើយើងមកដៃភុះជុងស៊ូក្តៅចិត្តខ្លាំងមែនតើតតសឡុងមកជើងភុះចង់ផ្ងាយក្រោយខ្លួនឯងទៀតតែលេខខាងថៃជិះនៅវិញដើម្បីលះបាំងរឿងរបស់ខ្លួនហ្នឹងគាត់ក៏យកព្រមជួយយន់ហូមែនដែលបានឲ្យលុយមកចំនួនក៏ដូចជាទូរស័ព្ទមួយទៅគេហើយប្រាំថាលេខទូរស័ព្ទហ្នឹងខមកគាត់តែម្នាក់បានហើយហាមខទៅណាគេផ្សេងហើយពេលហ្នឹងថៃជិះក៏បានប្រាប់គេថាថៃជិះនឹងអត់ទាន់ដឹងទេថាចៃយ៉ងនឹងមានផលតាំងអីតាមចាប់យន់ហូហ្នឹងហើយថែមទាំងបលែងសម្លេងមកបាត់លក្ខណៈថាមើងងាយយន់ហូនឹងអីអញ្ចឹងណាឮតែបាបនឹងយន់ហូក៏បានសួរទៅកាន់គេថាតើឯងមិនគួរអរគុណយើងជាពិសេសហ៎តែយើងបានដុតចោលកាមេរ៉ាសវត្ថិភាពនោះព្រោះអ្នកដែលសម្លាប់ជនសោះហើយរៀបចំឆាកដូចជាគេនឹងសម្លាប់ខ្លួនគ្មានអ្នកគេម្នាក់ក្រៅពីឯងទេព្រោះតែគាត់នឹងដឹងថាជងសួរគឺថាគេចិត្តទន់ខ្លាំងមែនតើគេគ្រាន់តែឆេឆាវបន្តិចមែនហើយតម្លៃឈីហ៊ុនវិញនឹងគេអាចនឹងវាយគេវាយឯងមែនប៉ុន្តែមិនអាក្រក់រហូតធ្វើឲ្យគេពិការទេដូច្នេះហើយអ្នកដែលខកខើចិត្តត្រជាក់ជាងគេនៅក្នុងក្រុមរបស់ពួកគេទាំង4អ្នកហ្នឹងគឺមានតែថៃជិននឹងម្នាក់គាត់អ្វីក៏ដែរឲ្យតែថាចាំបាច់គឺថាថៃជិននឹងធ្វើទាំងអស់អង្គុយស្ដាប់គេយូរហើយនឹងថៃជិនក៏បានគម្រាមគេថាកុំលោតចូលការសន្និដ្ឋានទាំងអស់នោះខ្លាំងពេកបើមិនអញ្ចឹងទេឯងនឹងត្រូវតតចូលធុងឆាប់ឆាប់នេះហើយតែយន់ហូដូចជាអត់រញើតនឹងពាក្យសម្ដីរបស់ថៃជិនទេក៏បានប្រាប់ទៅគេវិញថាគាត់នឹងបិទមាត់ហើយពេលនោះបើសិនជាគាត់ត្រូវចូលធុងនឹងក៏ថៃជិននឹងត្រូវចូលធុងជាមួយនឹងគាត់ដែរនិយាយរឿងនឹងចប់បានម្នាក់ៗសម្លឹងមុខគ្នាគួរឲ្យខ្លាចខ្លាំងមែនតើដល់ឯខាងចាយ៉ងនេះវិញគាត់ក៏ទទួលបានឆាតពីពូម្ចាស់ហាងលក់កាសនោះដូចឆាតមកប្រាប់ថាគេមកវិញទទួលបានឆាតតែប៉ុណ្្នឹងចាយ៉ងក៏ប្រញាប់ទៅរកគាត់ភ្លាមស្របពេលជាមួយនឹងគ្នានឹងផងដែរពូម្ចាស់ហាងនឹងក៏កំពុងតែនិយាយជាមួយនឹងម្នាក់ប្រុសដែលបានយកកាសមកកែសម្លេងនោះដល់ពូនឹងបានសួរទៅកាន់ម្នាក់ប្រុសនឹងថាលោកគឺជាអ្នកកាប់សាច់មែនដោយសារតែគាត់នឹងធំក្លិនសាច់អីអញ្ចឹងម្នាក់ប្រុសនឹងក៏សម្លឹងមកគាត់ឡើងមុតហើយឡើងសោយស្ញាញ់តែម្ដងដាក់គាត់ទេបន្ទាប់ពីនឹងក៏សម្រួលតមកឡើងស្មោះហើយក៏សួរពូនឹងថាពួកយើងហើយឯមែនតែពូនឹងក៏បានប្រាប់ថានៅមកចាហៀងទៀតតាមពិតទៅមើលទៅកាសនឹងមិនត្រូវកែសម្លេងអីទេប៉ុន្តែពូនឹងក៏ព្យាយាមពៀវពេលឲ្យចាយ៉ងនឹងមកតាន់បានមិនតិចឃើញចាយ៉ងមកដល់នឹងហើយគាត់ក៏បានសញ្ញោប្រាប់ចាយ៉ងថាម្នាក់ប្រុសនឹងឯងអញ្ចឹងណាពេលដែលម្នាក់ប្រុសនឹងទទួលយកកាសចាញ់មកហើយនឹងចាយ៉ងក៏តាមខ្លំមើលគេទៅរហូតគាត់បានមកឆែកកន្លែងរបស់កនហ៊ូហើយប៉ុន្តែឆែកដំបងនឹងគឺរកមិនឃើញអីទេលុះពេលដែលគាត់រកចាញ់មកវិញហើយនឹងក៏ស្រាប់តែឃើញអីម្នាក់នឹងកំពុងតរុករើអីវ៉ាន់ក៏ដូចជាសម្រាមនៅមុខបន្ទប់នឹងហែងខ្លាំងមែនតើកលិះផ្នែកតែបន្តិចនឹងគាត់ក៏បានឃើញវាកាយបាត់ផ្ញើអីវ៉ាន់មកពីជិនវុកណាចាញ់ពីផ្ទះនឹងមកមិនទាន់បានបីជំហានផងក៏ CEO យូនឹងខំមកប្រាប់ថាគេមានកដោមួយឲ្យគាត់កដោនោះហ่าគឺគេនឹងចាប់ជិនវុកនឹងកនហ៊ូនឹងឲ្យគាត់ដោយ CEO យូនឹងបានប្រាប់ឲ្យគាត់នឹង30នាទីទៀតនឹងមកបន្ទប់ក្រុមដីកន្លែងរបស់គេមកបន្ទាប់ពីពីរអ្នកនោះយកថ្នាំឲ្យគាត់ហើយនឹងគឺគាត់នឹងចាត់ការពួកគេឲ្យហើយអញ្ចឹងបញ្ញាមកចាប់ពួកគេមកដល់ឯខាងចាយ៉ងនៅវិញរត់តាមគេនឹងសេបតមុខសញ្ញារបស់គាត់នឹងដឹងខ្លួនទៀតហើយគាត់ហ៊ានសាហាវគេណាគាត់មានធំតែជើងពីរទេគេជិះឡានណាគាត់សុទ្ធតែរត់តាមឡានគេទៀតសាហាវដូចក្នុងរឿងឌីអញ្ចឹងហេសួរទៅតាមគេតន់អត់គឺតន់ទៀតចាសាហាវខ្លាំងមែនតែនរត់ឡើងតាមតន់ឡានគេទៀតនោះហើយម្នាក់ប្រុសនឹងក៏ដឹងខ្លួនអញ្ចឹងគាត់ក៏បានចុះពីលើឡានហ្នឹងចូលមលនៅមុខហ្នឹងទៅចៃយ៉ងក៏តាមចូលទៅក្នុងមលហ្នឹងទៀតតែចូលមកដល់ក្នុងមលហ្នឹងគាត់ក៏បាត់ដានគេតែម្ដងដោយសារតែមលហ្នឹងគឺមានសອບមានស្តលអីច្រើនអញ្ចឹងណាហើយស្របពេលជាមួយនឹងគ្នានឹងសាប់ទៅឃើញជិនវុកហ្នឹងមកដល់មុខមលហ្នឹងល្មមគាត់ក៏បានចុះពីម៉ូតូហ្នឹងចូលទៅក្នុងមលហ្នឹងចូលក្នុងមលហ្នឹងបានតែបន្តិចហ្នឹងក៏ឃើញគាត់ហ្នឹងមកដល់កន្លែងរបស់ CEO យន់ហ្នឹងបាត់អញ្ចឹងមានន័យថាទីតាំងរបស់ពួកគេគឺនៅក្នុងមលអានយន់ហ្នឹងឯងតែចូលមកដល់កន្លែង CEO យន់លើកនេះហ្នឹងគឺគាត់ទទួលបានការស្វាគមន៍ឡើងស៊ីជម្រៅជាងលើកមុនទៅទៀតហើយមើលណែដៃគូដៃកូនរបស់គាត់ប៉លមកបៃមកខ្ទេចហើយ CEO យន់ហ្នឹងគឺថាធ្វើស៊ីពួកគេទាំងពីរអ្នកហ្នឹងតែម្ដងណាសាហាវផងគាត់ដែរហើយមើលម្រាមដៃរបស់ CEO យន់ណែដៃរបស់គាត់ហ្នឹងធៀមតែកេះកៃកំភ្លើងក្រុមតុករបស់គាត់ហ្នឹងចាត់ការទៅលើជិនវុកតែប៉ុណ្ណឹងឯងស្របពេលជាមួយនឹងគ្នាហ្នឹងផងដែរហ្នឹងចៃយ៉ងមិនទាន់ចាញ់ពីមលហ្នឹងទៅវិញទេក៏ព្យាយាមរត់រកគេហើយហ្នឹងក៏បានខលទៅសួរពូលូកាសនោះទៀតថាម្នាក់ប្រុសនោះធ្វើការអីគេតែខលចិត្តខ្លាំងមែនតើនៅសន្តិពូនឹងប្រាប់ថាក៏បានសួរគេផងហ្នឹងចឹងហើយចៃយ៉ងក៏ដាក់ទូរស័ព្ទចុះឡើងវឹបកំពុងទៅស្លន់ឆ្លៅហើយគេមិនឃើញរឿងមួយមកដែរណាស្រាប់តែងាកវឹបឃើញយ៉ាងសូននឹងដាទៅរយមកឡើងមើងម៉ាត់ចឹងហើយចាំការទៀតបើឃើញកូនចៅរបស់ខ្លួនដាទៅចឹងហើយហ្នឹងមិនគាត់តាមទៅតែពេលហ្នឹងយ៉ាប់ខ្លាំងមែនតើចៃយ៉ងនឹងហៅឆាងសូចឹងណាឆាងសូឡើងឈប់បែរមកគាត់តែម្ដងហើយចៃយ៉ងក៏បានសួរអញមកទីនេះធ្វើអីឆាងសូទៅតែរៀបរឹកពីនឹងឆ្លើយនឹងសំណួរហ្នឹងមិនទាន់តែបានឆ្លើយផងហ្នឹងស្រាប់តែលឺសំឡេងកំភ្លើងផុសនឹងម្ដងហ្នឹងចៃយ៉ងក៏ប្រញាប់នាំមកគាត់នឹងរត់ទៅតាមសំឡេងកំភ្លើងនោះទៅសំឡេងកំភ្លើងនោះហ่าគ្មានចេញមកពីកន្លែងណាក្រៅពីបន្ទប់ធ្វើការរបស់ CEO យន់នឹងទេហើយអ្នកដែលរងគ្រោះកំភ្លើងហ្នឹងគឺជា CEO យន់ពេញទីតែម្ដងណាពេលនេះគឺគាត់ដួលដេកនៅក្នុងធ្លុកឈាមនៅលើកៅអីនឹងឯងហើយជិនវុកក៏ប្រញាប់នាំកនហ៊ូនឹងចាញ់ពីបន្ទប់នឹងទៅដោយដាក់កាត់មនុស្សជាច្រើនដែលមកចោមរួមមើលនៅមុខបន្ទប់ហ្នឹងចៃយ៉ងជាមួយនឹងឆាងស៊ូនឹងតម្រាំទៅរត់មកដល់កន្លែងហ្នឹងគឺយឺតមួយជំហានទៀតហើយតែពួកគេមកមិនទាន់ដំណើររបស់ជិនវុកទេបានត្រឹមតំណគ្នាចូលមើលក្នុងបន្ទប់ធ
ធ្វើការរបស់ CEO យុននឹងឯងអ្វីដែលពួកគេបានឃើញនឹងគឺឃើញសាកសពកូនចៅរបស់ CEO យុនម្នាក់ហ្នឹងនៅចិត្តមាត់ទ្វារហ្នឹងហួរមកមុខបន្តិចហ្នឹងក៏ឃើញកូនចៅរបស់គាត់ម្នាក់ទៀតហ្នឹងត្រូវបានចាក់ថ្នាំឡើងស្រើស្រើនៅហ្នឹងឯងប៉ុន្តែមិនទាន់ស្លាប់ទេតម្លៃ CEO យុននៅវិញក៏ប៉ុន្តែដេកទៅដកខ្យល់នៅក្នុងថ្លុកឈាមនៅលើក្រូនឹងឯងពេលហ្នឹងក៏ព្យាយាមយកកណាត់យកឲ្យទៅទប់ឈាមអញ្ចឹងណាហើយពេលដែលគាត់មើលទៅកន្លែងដាក់ថ្នាំរបស់ CEO យុនហ្នឹងក៏ស្រាប់តែនឹកឃើញថារូបភាពបែបនេះទស្សនភាពបែបហ្នឹងគឺជាអ្វីដែលគាត់នឹងត្រូវបានគេនាំចូលមកកន្លែងហ្នឹងហ្នឹងហើយគឺថាគេយកគាត់មកចាក់ថ្នាំនៅកន្លែងហ្នឹងអញ្ចឹងណាដល់អញ្ចឹងទៅគាត់ក៏ព្យាយាមសួរ CEO យុនហ្នឹងហើយឃើញថា CEO យុនហ្នឹងដូចជាចង់ប្រាប់គាត់ដែរប៉ុន្តែដោយសារតែគាត់នឹងត្រូវរបួសខ្លាំងពេកគាត់នឹងក៏ដាច់ខ្យល់កាំងបេះដូងទៅពេលហ្នឹងចៃយ៉ងព្យាយាមធ្វើចលនាបេះដូងឲ្យគាត់ដែរប៉ុន្តែនៅតែមិនបានការទៀតដល់ឡែកខាងជូសុងណែវិញគាត់ក៏បាននិយាយទៅកាន់យុនជិនថាអញ្ចេះលេខកូដនោះគឺជាថ្ងៃកំណើតរបស់នាងមែនអត់0305លើតែបាត់ហ្នឹងយុនជិនឡំផាំងដែរជូសុងក៏បានប្រាប់នាងថាកាលពីម្សិលមិញការដែលជិះយុននឹងគ្រាន់តែលើកថាប្តីរបស់នាងហ្នឹងដាក់លេខកូដថ្ងៃកំណើតសងសាចាស់របស់គេហ្នឹងក៏ធ្វើឲ្យគេនឹងបែតមូតសលក់នាងចង់ជួបគាត់ភ្នែកអីនោះយុនជិនក៏បានសួរគាត់ឡើងលឿនថាលោកដឹងពីរឿងនឹងដោយរបៀបណាជូសុងក៏បាននិយាយទៅកាន់នាងទៀតថាលុយនោះគឺជាកម្មសិទ្ធិរបស់ថៃជិននិងជុនសទេប៉ុន្តែជុនសស្លាប់ហើយអញ្ចឹងឲ្យបានថៃជិននឹងត្រូវការដកយកលុយនោះប៉ុន្តែគេគិតថាជីយុននឹងស្គាល់លេខកូដនោះអញ្ចឹងឲ្យបានគេនឹងទៅសុំលេខកូដនោះពីជីយុនណាណាហើយអ្នកដែលដឹងលេខកូដនោះគឺមានតែ2អ្នកទេគឺជីយុនជាមួយនឹងយុនជិនដោយសារតែវាគឺជាថ្ងៃកំណើតរបស់យុនជិនអញ្ចឹងជុនជិននៅតែឆ្ងល់ទៀតហើយថាគាត់នឹងដឹងរឿងទាំងអស់នឹងច្រើនបែបណាទៅជូសុងនឹងគាត់ក៏ប្រាប់ថាបើសិនជាឲ្យគាត់និយាយនឹងគឺវែងឆ្ងាយខ្លាំងតែគាត់ក៏បានសួរនាងបោទៅវិញថាមូលហេតុដែលបានជានាងមករកគាត់ដល់អូហ្វីសអញ្ចឹងជុនជិនក៏បានប្រាប់ត្រង់ត្រង់ថារឿងលុយនាងសួរគាត់ថាតើនាងអាចទទួលបានលុយនោះអត់ជុនសួរក៏បានប្រាប់ថាអត់ទេមូលហេតុដោយសារតើនាងមិនមែនជាអ្នករកលុយនោះណាពេលនេះឃើញថាយុនជិនណាដូចជាអាត្មានិយមបន្តិចដែរតើនាងបាននិយាយទៅកាន់គាត់វិញថាអញ្ចេះត្រូវហើយខ្ញុំមិនមែនជាអ្នករកលុយនោះទេប៉ុន្តែផាក់ថៃជិនណាគឺជាអ្នករកលុយនោះដែរមែនលុយនោះគឺជាលុយរបស់ជុនសអញ្ចឹងឲ្យមនុស្សដូចជាថៃជិនជាមួយនឹងជីយុនហ្នឹងទទួលបានមែនទាំងនៅពួកគេទាំងពីរអ្នកហ្នឹងលុយចាក់ជុនសពីក្រោយខ្នងហ្នឹងតើវាធំត្រូវដែរមែនឃើញថាពេលហ្នឹងជូសុងហ្នឹងអង្គុយមើលមុខនាងគឺថាទឹកមុខរបស់គាត់ហ្នឹងគឺពិបាកស្មានខ្លាំងមែនតើអដែងថាត្រង់ហួសចិត្តបន្តិចកំពុងគិតបន្តិចអីបន្តិចចឹងឯងដោយសារតែយុនជីនហ្នឹងគិតថាលុយរបស់ជុនសទាំងអស់នោះនៅក្នុងកងនោះគឺជាកំណប់ដែលនាងរើបានដែលនាងទទួលបានអញ្ចឹងណាអញ្ចឹងហើយមានតែអ្នកដែលមាន password ទេដែលអាចទៅបើកកំណប់នោះបានអញ្ចឹងលុយនោះគួរតែនាងទទួលបានហើយជូសុងក៏បានស្ដីឲ្យនាងវិញថាបើសិនជានាងគិតបែបហ្នឹងហើយមករកខ្ញុំធ្វើអីតើនាងចង់លើកអីពីខ្ញុំទៀតស្ដីគេអញ្ចឹងហើយគាត់ក៏បានប្រាប់នាងថាអញ្ចេះយុនជីណានាងគិតបែបហ្នឹងមិនត្រឹមត្រូវទេហើយយុនជីក៏បានប្រាប់ទៅកាន់គាត់វិញថាអញ្ចេះការដែលនាងនឹងមករកគាត់អីហ្នឹងគឺនាងសង្ឃឹមថាគាត់នឹងប្រាប់នាងថានាងអាចទុកលុយនោះបានអញ្ចឹងហើយបានជិះមករកគាត់លើតែបែបហ្នឹងជូសុងនឹងតល់កំណត់ញ៉ៃលែងចេញបដោយជំនាញឯកន្លែងការហាត់នៅវិញប៉ូលីសនាំគ្នាមកទូទាត់លោសោយនឹងមកពិនិត្យមើលក៏ដូចជាយកសាកសពនឹងចេញពីកន្លែងហ្នឹងហើយស្របពេលដែលអ៊ីជូក៏ដូចជាចៃយ៉ងណានៅកន្លែងការហាត់នៅខាងក្រៅហ្នឹងឆាងស៊ូនៅវិញហ្នឹងក៏កំពុងតែពិនិត្យមើលកាមេរ៉ាសុវត្ថិភាពនៅកន្លែងហ្នឹងដើម្បីស្រួលបំបត្តិផុសតាំងដែលគាត់នឹងចងដល់កន្លែងហ្នឹងចឹងណាលុបចោលឲ្យអស់តាន់គេហ្នឹងមិនទាន់បានឃើញលុបហើយអីហើយហ្នឹងគាត់មិនលួចស្ដាប់ការសន្ទនារបស់អ៊ីជូជាមួយនឹងចៃយ៉ងណានៅខាងក្រៅហ្នឹងទៀតចៃយ៉ងក៏បានប្រាប់អ៊ីជូថាគាត់បានឆែកអត្តសញ្ញាណរបស់ម្នាក់ស្រីស្លាប់នោះហើយគេគឺជា CEO យុនដែលពួកគេហ្នឹងកំពុងតាមរកនឹងឯងចំណែកខាងយុនជិនណែវិញចេញពីជួបចុងស៊ូមកហ្នឹងនាងក៏ទទួលបានទូរស័ព្ទកូនស្រីរបស់នាងខមកច្រៀង Happy Birthday ឲ្យនាងនឹងទាំងយប់នឹងឯងដាក់ទូរស័ព្ទនឹងចុះឲ្យហើយនឹងក៏ចាប់ផ្ដើមសែតយំតែម្ដងហើយរឿងលុយរបស់ជុនសហ្នឹងក៏នាងដឹងដែរថានាងមិនគួរគិតបែបហ្នឹងវាមិនត្រូវទេប៉ុន្តែគឺនាងចង់បានលុយនោះមកគឺដើម្បីយកកូនស្រីរបស់នាងនឹងមករស់នៅជាមួយនឹងនាងវិញហើយឆាងស៊ូណែវិញក៏ប៉ុនសំដែងខ្លាំងមែនតើបន្ទាប់ពីលុយស្ដាប់គេនិយាយគ្នាហើយនឹងគាត់ក៏ធ្វើជាចេញមកសួរពួកគេទាំងពីរនាក់នឹងថាចង់មើលវីដេអូកាមេរ៉ាសវត្ថិភាពអត់ពួកគេទាំងពីរនាក់នឹងក៏ចូលមកមើលវីដេអូកាមេរ៉ាសវត្ថិភាពនឹងដោយឃើញសកម្មភាពរបស់ជិនពួកនឹងចាត់ការទៅលើពួកគេទាំង3នាក់នោះគឺលះហាខ្លាំងមែនតើហើយឆាងស៊ូប៉ុនធ្វើពើណាគាត់ដឹងច្បាស់ក្នុងចិត្តហើយថា CEO យុននឹងហៅគាត់នឹងឲ្យមកចាប់ពួកគេទាំងពីរនាក់នោះតែគាត់បាយជាសួរធីមរបស់គាត់ថាតើមានរឿងអីឲ្យពិតប្រាកដទៅមិនបានជាជិនពួកនឹងបាញ់ CEO យុននឹងអញ្ចឹងចៃយ៉ងក៏បានសន្និដ្ឋានឡើងដូចមើលឃើញអញ្ចឹងគាត់ថាជិនពួកនឹងគួរតែដឹងហើយថា CEO យុននឹងនឹងចាត់ការទៅលើពួកគេនឹងដល់ទីបញ្ចប់បើមិនជាជិនពួកនឹងមិនបាញ់ CEO នឹងហើយម្យ៉ាងវិញទៀត CEO នឹងនឹងតាក់ទងទៅរកដុកទ័រដោយផ្ទាល់អញ្ចឹងហើយជិនពួកនឹងច្បាស់ជាគ្មានផ្លូវដើរទៀតដែរដល់គ្មានជំរឿនឹងគាត់ក៏ចាត់ការទៅលើ CEO យុននឹងតែម្ដងទៅបន្ទាប់ពីស្ដាប់ជួយយ៉ងសន្និដ្ឋានរឿងនឹងហើយអ៊ីជូនឹងក៏ប្រាប់ពួកគេនឹងចាំទៅឆែកមើលថាជិនពួកណាមានខ្សែរយៈនៅចិនឬក៏នៅអាស៊ីអាគ្នេយ៍អីអត់ប្រាប់ពួកគាត់ទាំងពីរអ្នកនឹងអញ្ចឹងហើយក៏អ៊ីជូចេញពីបន្ទប់នឹងទៅឆាងស៊ូឃើញអញ្ចឹងក៏ប្រងចេញទៅដែរប៉ុន្តែភ្លាមនឹងមេផៅរបស់គាត់ក៏បានស៊ូឡើងថាឯងអត់តន់ឆ្លើយនឹងសំណួររបស់យើងទេតែឯងមកទីនេះដោយរបៀបណាក្រែងឯងទៅកន្លែងរបស់លីកនហូអីលើកនេះនៅតែឆាងស៊ូនឹងឆ្លើយយករួចខ្លួនបានទៀតណាក៏ប្រាប់គេថាតបងឡាយនឹងគាត់ទៅឆែកកន្លែងកនហូនោះមែនហើយក៏បានឆែកឃើញអាស័យដ្ឋានរបស់ជិនវុកនោះទៅរកគេដល់ទីតាំងនោះក៏ជិនវុកនោះចាញ់ក្រៅល្មមអញ្ចឹងហើយគាត់ក៏តាមកតុយគេមកទៅតែគិតថាសំណួរនឹងរួចខ្លួនអត់តន់រួចខ្លួនណាបើចៃយ៉ងក៏បានសួរទៀតថាអញ្ចេះឯងហ៊ានទៅកន្លែងរបស់ជិនវុកដល់ខ្លួនឯងដល់មានស្នាសុំឬក៏រៀបការអីសោះឆាងស៊ូក៏ទៅបោកចៃយ៉ងវិញគេថាគេនឹងរៀបការទៅគាត់គេនឹងតាក់ទងទៅគាត់នៅពេលដែល
គេនឹងមកដល់កន្លែងហ្នឹងប៉ុន្តែមកដល់ចៃដនហឹងនឹងកើតមុនអីចឹងទៅដល់ចឹងទៅគេក៏បានធ្វើជាសួរទៅកាន់ចៃយ៉ងវិញថាគេទេគឺជាអ្នកដែលសុប្រាយជាងភ្ញាក់ផ្អើលជាងថាម៉េចបានជាចៃយ៉ងណាមកដល់កន្លែងហ្នឹងទៅវិញឬសំនួរនឹងហើយចៃយ៉ងអត់មានតបតអីទេបានធ្វើតែសម្លឹងមកគាត់មួយសន្ទុះរហូតក៏ប្រាប់ថាគាត់យល់ហើយមុនមកញ៉ាំឃើញយ៉ាងសູ້នឹងសម្លឹងមកចៃយ៉ងដូចជាសត្រូវអញ្ចឹងតែអស់ពីគេថាយល់ហើយហ្នឹងគាត់ក៏បានសួរមកកាន់ចៃយ៉ងថាតើចៃយ៉ងនឹងបានលេបថ្នាំអ៊ីតាផេតនោះមែនចៃយ៉ងក៏ប្រាប់គេត្រង់ៗទេថាគាត់បានលេបមែនហើយឆាងសູ້នឹងគេថាគេឡើងធូរចិត្តបន្ទាប់ពីដឹងថាមេរបស់គេនឹងលេបថ្នាំនោះឲ្យវាវើកណានិយាយអញ្ចឹងហើយគាត់ក៏រត់ចេញទៅក្រៅវិញតែចៃយ៉ងក៏ចាប់អាវរបស់គាត់ឡើងលឿនដូចជាប្រងសួរអីគេទៀតហើយប៉ុន្តែភ្លាមនឹងគាត់ក៏សម្រេចចិត្តមិនសួរវិញដល់បានត្រឹមតែប្រាប់គេថាត្រឡប់ទៅកន្លែងវិញដោយសុវត្ថិភាពហ៎បន្ទាប់ពីនឹងឆាងសູ້ក៏ទនីយកជនល្មើម្នាក់ដែលនៅរស់នឹងត្រឡប់ទៅប៉ោះបលីវិញដោយសູ້យ៉ងនឹងទៅមើលកន្លែងកាត់ហេតុទៅព្រោះថាឥឡូវនឹងម្ដុំនោះរវល់អីចឹងណាដល់សູ້យ៉ងចេញទៅបានគេចូលឡានហើយនឹងក៏សួរខ្លាំងៗទៅកាន់ជនល្មើម្នាក់ហ្នឹងម៉េចបានជា CEO យ៉ងហៅជិនវុកមកម្នាក់ប្រុសនឹងក៏បានប្រាប់ថាដោយសារតែ CEO យ៉ងនឹងចង់និយាយជាមួយនឹងជិនវុកពីរឿងដែលគាត់នឹងចង់តាក់ទងទៅរកដុកទ័រដោយផ្ទាល់នោះស្ដាប់លើគេនិយាយហើយនឹងឃើញថាឆាងសູ້នឹងដូចជាមានអារម្មណ៍ថាភ័យមិនដឹងទេបន្ទាប់ពីនឹងក៏បាក់ឡាននាំជនល្មើម្នាក់ហ្នឹងចេញមកតែម្នាក់ឯងទៅដល់មានប៉ូលីសផ្សេងអីនឹងបាក់ឡានតាមមកជាមួយទេដល់ឃើញថាផ្លូវដែលគាត់កំពុងតែបាក់ឡានទៅនឹងមិនជាទៅប៉ូលីសអីបែបហ្នឹងណាម្នាក់ប្រុសនឹងក៏សួរតទៅណែឆាងសູ້ក៏បានប្រាប់ម្នាក់ប្រុសនឹងថាត្រូវលាក់ការពិតដែលគេនឹងបានឃើញគាត់ទៅកន្លែង CEO យន់ការពលឹកមុននោះគឺជាការសម្ងាត់រហូតដល់គេស្លាប់ណាហើយបន្ទាប់ពីនាំម្នាក់ប្រុសនឹងទៅដល់ប៉ូលីសហើយនោះគឺគេនឹងដោះលែងម្នាក់ប្រុសនឹងវិញដោយមិនឲ្យម្នាក់ប្រុសនឹងជាប់គុកយូរទេឲ្យតែគេរក្សាការសម្ងាត់នោះបានណាហើយបានមានណាគេសួរអីត្រូវបិទមាត់ឲ្យចិត្តយល់អត់ម្នាក់ប្រុសនឹងក៏បានប្រាប់មកវិញស្មោះត្រង់មែនតើថាអ្វីដែលគាត់បានធ្វើនោះគឺ CEO យន់បញ្ជាឲ្យគាត់ធ្វើទេហើយគាត់ក៏បានសម្លាប់មនុស្សប្រហែលជា 2-3 នាក់អីដែរអញ្ចឹងហើយតែឆាងសູ້នឹងតានីអត់ថាគេនឹងអាចនឹងដោះលែងគាត់នឹងចេញពីទោសនោះបានហើយបើបែបនោះហើយមិនព្រមដោះលែងគាត់នឹងឥឡូវនឹងមកទៅម្នាក់នឹងសួរអញ្ចឹងទៅកាន់ឆាងសູ້ទៀតណាឆាងសູ້មកមកខ្លាំងមែនតើក៏ស្ដីឲ្យវិញឯងឈួតមែនមានមនុស្សជាច្រើនដែលបានឃើញថាយើងនឹងនាំឯងចេញមកយើងមិនអាយឲ្យមានសេរីភាពឥឡូវនេះបាននេះអាប៉ាក់នឹងក៏ខឹងបោកមកវិញតែម្ដងហើយគាត់ក៏លើកយករឿងនៃឆាងសູ້នឹងទទួលបានលុយពី CEO យន់ឲ្យសើស្នាជាមួយនឹង CEO យន់ឯនោះឯងលើកមកគម្រាមឆាងសູ້ថាបើសិនជាមិនចង់ឲ្យគ្រប់យ៉ាងនឹងចេញពីមាត់របស់គាត់ទេនឹងយល់ល្អគឺកុំឲ្យគាត់នឹងជាប់នៅក្នុងឃុំនោះយូរពេកមិនអញ្ចឹងទេគឺការសម្ងាត់ទាំងអស់នោះគឺដែលសារមិនបានទេអស់ពីនឹងគាត់ក៏ប្រាប់ការសម្ងាត់មួយទៀតដែលឆាងសູ້បានដឹងថាគាត់នឹងឯងគឺជាអ្នកចាត់ថ្នាំលេមុនមុតបរីឲ្យចៃយ៉ងនោះដឹងលើរឿងទាំងអស់នឹងឆាងសູ້គាត់ឡើងភ្ញាក់មកតែម្ដងណាហើយម្នាក់ផងនឹងក៏សោកចំអកនៅនឹងមកថាប៉ូលីសសង្កេតសពថ្ងៃនឹងកើតអីម្នាក់ញៀនថ្នាំគាត់និយាយបានធំតែប៉ុណ្្នឹងតែមិនតន់ជាប់សែនធែនថាម្នាក់ទៀតអ្នកជួយដូរគ្រឿងញៀនអីចឹងណានេះនិយាយអត់តន់ជាប់ទេចាអាប្រយោគឆុងក្រោយនឹងខ្ញុំតែថែមឲ្យទេឆាងសູ້ក៏ស្រ័យជំទាវមកតាមហឹងឲ្យគាត់នឹងបិទមាត់ហាប៉ែកនឹងគឺគាត់ពេញចិត្តខ្លាំងមែនតើនៅតែលើកយករឿងនឹងយកមកគម្រាមចឹងណាបែបនឹងទៅនឹងឆាងសູ້ដូចជាធំអត់ធ្មត់លែងបានទៀតហើយគាត់ក៏បាក់ឡានទៅមុខមួយតាមហឹងតែម្ដងហើយម្នាក់ប្រុសនឹងក៏ចេះតែស្រ័យឲ្យគាត់នឹងឈប់ឡានឈប់ឡានដោយសារតែពេលនេះគឺគាត់បើកបោះចោលទឹកស្រះតែម្ដងណាប៉ុន្តែឆាងសູ້មិនភ្លើទេនៅពេលដែលឡាននឹងកំពុងតែហៀបសន្សំសំធ្លាក់ចុះចិត្តទៅដល់ទឹកនឹងក៏គាត់នឹងដោះខ្សែក្រវ៉ាត់ចេញពីឡាននឹងដោយសារតែគាត់បានបើកកញ្ចក់ទុកហើយហើយមិនបានប្រមាណវិនាទីផងនឹងក៏ឡាននឹងធ្លាក់ចុះទឹកក្រំលិចបាត់បន្ទាប់ពីនឹងតែមិនតាន់ដឹងទេថាឆាងសູ້នឹងក៏ឡើងតាមណាតាមណីនោះដោយសារសាច់ឬមកយើងកាត់មកខាងយុនជិនណែវិញហើយដែលយុនជិនលេងមែនតែនតែម្ដងនឹងបានណាត់ថេជិននឹងមកដល់ហាងអ៊ីនធឺណិតកាហ្វេមួយកន្លែងប៉ុន្តែពេលនឹងគឺស្ងាត់ជ្រាបតែម្ដងមានអ្នកលេងអីផ្សេងក្រៅពីពួកនាងទាំងពីរអ្នកនឹងទេហើយមូលហេតុដែលគេប្រមរនាងអីនឹងគឺដោយសារតែនាងឆាតប្រាប់គេថាគឺនាងដឹងនាងស្គាល់លេខកូដនោះជិនក៏បានសួរទៅកាន់នាងថាតើលេខកូដដែលនាងនិយាយថានាងស្គាល់នោះគឺជាលេខកូដអីគេតែយុនជិនធ្វើស៊ីផ្លូវចិត្តគាត់សាហាវខ្លាំងមែនទែនក៏ទៅមកវិញឡើងលឿនថានាងអត់ដឹងទេខាងប្រុសលឺអញ្ចឹងក៏ហៀងសង្កាចិត្តបន្តិចដែរក៏បាននិយាយថាចែកនាងធ្វើស៊ីផ្លូវអារម្មណ៍របស់ខ្ញុំមែនស្រាប់តែលឺគេនិយាយអញ្ចឹងយុនជិនក៏បានប្រាប់គាត់ថាអញ្ចឹងគាត់អាចទៅបន្តសុំលេខកូដនឹងពីជាយុនបានលឺតែបាននៅខាងប្រុសនឹងងើបមកសម្លឹងមុខនាងឡើងលឿនយុនជិនក៏បានសុំសួរគាត់មួយសំណួរថាលុយនោះបានមកពីណាតើវាគឺជាលុយកខ្វក់មែនពេលនឹងថាជិនអត់ចង់ឆ្លើយនឹងសំណួរនឹងទេក៏បានធ្វើទៅសួរបបនាងវិញថាមិនបានជានាងដឹងពីរឿងហ្នឹងចំណោះរបស់យុនជិននឹងក៏បានប្រាប់ទៅវិញថាក៏ព្រោះតែនាងចង់ដឹងចឹងណាហើយដឹងហើយតាំងពីដើមមកថាថាជិននឹងគាត់គឺជាមនុស្សឆ្លាតចឹងហើយនឹងគាត់ក៏ដឹងថាអ្វីដែលនាងចង់និយាយចឹងហើយគាត់ក៏ដឹងពីគោលបំណងរបស់យុនជិននឹងដែលណាត់ជួបគាត់នៅពេលនេះគាត់និយាយទៅកាន់នាងថាខ្ញុំដឹងថានាងអត់ខ្វល់ថាលុយនោះមកពីណាទេពេលដែលខ្ញុំធ្វើការជាព្រះរាជអាជ្ញានឹងគឺខ្ញុំបានឃើញមនុស្សដូចជានាងច្រើនហើយតែតាំងតែនិយាយថាខ្ញុំមិនដឹងទេថាវាគឺជារឿងអាក្រក់តាំងពីដើមមកនោះខ្ញុំគ្មានចេតនាទេតែក្នុងពេលជាមួយនឹងគ្នានោះផងដែរនឹងគឺនាងនៅតែធ្វើដើម្បីបានអ្វីដែលនាងចង់បានតរ៉ាហ្នឹងតែនីតិនេះអត់ដឹងថាយុនជិននឹងក៏ប៉ុន្តែគិតអីទេបានធ្វើតែអង្គុយស្ដាប់គេមើលមកគេភ្លឺភ្លឺចឹងទៅហើយថាជិនក៏បន្តនិយាយជាមួយនឹងនាងទៀតថាគេនិយាយក្នុងនាមគឺជាមិត្តភក្តិនាងគួរតែស្មោះត្រង់ជាមួយនឹងខ្លួនឯងបន្តិចទៅនិយាយអញ្ចឹងហើយនឹងក៏ឲ្យយុនជិននឹងប្រាប់លេខកូននោះឲ្យគាត់បានដឹងមកហើយឃើញយុនជិនស្ងាត់ស្ងាត់អញ្ចឹងស្មានយុនជិននឹងប្រមឲ្យងាយងាយតា No way នាងមិនបានកុំតនៅមុខរបស់ខ្លួននឹងបង្ហាញរូបជាច្រើនដែលនាងបានលួចថតពួកគេតាំងពីអ្នកនោះហើយថាទាំងសារគាត់ទេថាលោកប៉តិស៊ីកាមេរ៉ាខ្លាំងណាស់ហើយយុនជិនអត់មានខ្លាចថាជិននឹងសម្លេះចោលសោះមើលទុំរបស់គាត់ពេលនេះគឺថាគាត់ភ្ញាក់ផ្អើលហើយក៏លីខឹងដូចគ្នាអស់ពីថា
ាបង្ហាញរੂឲ្យគេបានឃើញហើយនឹងនាងក៏បង្ហាញអត្ថបទដែលនាងប្រុងនឹងប៉ោះចាញ់ទៀតដែលមានទាំងចំណងជើងនៅនឹងស្រាប់ហ្មងណាហើយអត្ថបទរបស់នាងមកប៉ោះនឹងគឺថាអត់មានពាក់ព័ន្ធទៅគាត់តែម្នាក់ទេគឺថាពាក់ព័ន្ធដល់ឈីហ៊ុនជាមួយនឹងចុងស៊ូទាំងអស់ហ្មងនិយាយទៅមកមកកញ្ចប់ហ្មងណាបង្ហាញឲ្យគេមើលទាំងអត្ថបទទាំងចំណងជើងអីបែបហ្នឹងហើយនឹងនាងក៏សួរគាត់ថាប៉ុណ្ណឹងល្មមគ្រប់គ្រាន់នៅថាជីនក៏បានសរសើរមកនាងទាំងមុខមមនឹងថានាងរៀបចំបានច្រើនណាគេសរសើរអញ្ចឹងឲ្យយើងមិនសោយមិនសមយុនយិនក៏សោយជាមួយនឹងពាក្យសម្ដីរបស់គាត់បន្តិចទៅហើយក៏បានដាក់លក្ខខណ្ឌជាមួយនឹងគាត់ថាលេខកូដគឺនាងជាអ្នកដាក់ដោយខ្លួនឯងអញ្ចឹងឲ្យតារាមណាឲ្យតែគាត់នឹងបាញ់លុយចូលកងដល់នាងចង់បានហ្នឹងគឺនាងនឹងផ្ញើរូបទាំងអស់ហ្នឹងទៅឲ្យគាត់ចង់និយាយថាយករូបទាំងអស់ហ្នឹងមកដោះដូរយកលុយពីគាត់វិញថាជីនអត់មានតបតអីទាំងអស់ចាប់ដាំបើកទូកុំតមួយទៀតនៅចិត្តនឹងហ្នឹងចាប់ដាំចុចលេខកូដចូលពាក់កណ្ដាលណាហើយនៅអាចុងក្រោយហ្នឹងគឺនាងជាអ្នកដាក់ដោយខ្លួនឯងហើយកងដែលថាជីនកំពុងតែចូលហ្នឹងគឺជាកងរបស់ជនសតដែលគាត់ព្យាយាមរកលេខកូដនោះហ្នឹងគឺកងនឹងឯងហើយយុនជីនហ្នឹងគឺជឿជាក់ខ្លាំងមែនតែនថាលេខកូដថ្ងៃកំណើតរបស់នាងហ្នឹងគឺជាលេខកូដដែលជនសប្រើទៅលើកងហ្នឹងអញ្ចឹងហើយក៏ចុចពាក់កណ្ដាលទៀតឲ្យគេដល់ចុចទៅមានណាអេរើលង្កហមតែតក្រាន់តែឃើញបែបហ្នឹងអបិថាជីនខឹងខ្លាំងមែនតែនក្រុញនឹងទៅក្អីភូហើយក៏ច្បាច់កយតែម្ដងឡើងស្លើហ្មងគឺគេនឹងសម្លាប់នាងចោលដោយសារតានាងហ៊ានមកបោកប្រាស់គេបែបហ្នឹងណាយុនជីនឡើងស្រើធ្លាក់ដៃបាត់ហើយហ្នឹងក៏ស្រាប់តែមានមនុស្សម្នាក់ហ្នឹងមកចាប់អបិថាជីននឹងពីក្រោយបោកភូមកទំហឹងទៅនឹងទូកុំព្យូទ័រទាំងអស់ហ្នឹងទៅហើយម្នាក់ហ្នឹងគឺជាជូសុងនឹងឯងក៏បញ្ញាបីយុនជីននឹងចាញ់ពីកន្លែងហ្នឹងទៅចំណែកអបិថាជីនវិញស្លាប់ឡើងស្អាតនឹងហ្មងដល់លែកកន្លែងឡានធ្លាក់ទឹកនៅវិញហ្នឹងក៏មានប៉ូលីសនាំគ្នាមកធ្វើអន្តរាគមន៍ស្រងឡានស្រងទាំងមនុស្សហ្នឹងឡើងមកដល់លើគោកហើយឆាងស៊ូគឺថាគាត់ប៉ិនខ្លាំងមែនទែនគាត់លះបង់តែម្ដងគាត់ឡើងមកលើគោកដោយខ្លួនឯងទេគឺគាត់ចាំឲ្យគេមកស្រង់ដើម្បីកុំឲ្យគេសង្ស័យហើយឥឡូវគាត់ធ្វើស្តេចចឹងទៅក្រុមការងាររបស់គាត់ភ័យខ្លាំងមែនទែនហើយអ៊ីជូក៏បានសួរថាមានរឿងអីកើតឡើងគាត់ក៏មេកអាប់រឿងនឹងបោកពួកគេមកប្រាវទៀតទៅថាគាត់ភ័យខ្លាំងមែនទែនមិនគួរណានាំម្នាក់ប្រុសនឹងទៅប៉ះប៉ូលីសតែម្នាក់ឯងសោះតាមផ្លូវមកនឹងគឺថាម្នាក់ប្រុសនឹងគឺទាត់គាត់ពីក្រោយនៅពេលដែលគាត់នឹងបាត់បង់ control ព្យាយាមហាមគេអីនឹងក៏រេជកោតនឹងចូលទឹកស្រះចូលទឹកបឹងនឹងចឹងទៅប៉ុន្តែស្ដាប់សម្ដីរបស់គាត់ទាំងអស់នឹងហាក់ដឹងថាចេះយ៉ងនឹងជឿគាត់ឬក៏អត់ទេព្រោះថាជនល្មើសពេលនេះគឺបានស្លាប់ហើយបន្ទាប់ពីឲ្យគេរុញឆាងស៊ូនឹងឡើងឡានប៉ែតហើយនឹងចេះយ៉ងនឹងក៏កលឹងមើលជុំវិញនឹងឃើញតែរឹកពីគាត់ឲ្យរៀងឆ្ងល់ឆ្ងល់អីបែបនឹងអ៊ីជូក៏សួរថាមាននឹងអីតែលោកក៏ថាមានអីគួរឲ្យសង្ស័យមែនចេះយ៉ងក៏បាននិយាយទៅតាមអ្វីដែលឆាងស៊ូនឹងបានប្រាប់មុនមិញនឹងថាជនល្មើសនឹងបានទាត់គាត់ហើយយកដៃរបស់គេនឹងមករេរាំងគាត់ធ្វើឲ្យរេជកោតឡានពេញនឹងអញ្ចឹងទៅប៉ុន្តែជនល្មើសនឹងអង្គុយនៅកៅអី passenger ទេអញ្ចឹងមកគេចាត់ការមកលើឆាងស៊ូមែននឹងខ្លួនរបស់គេនឹងផ្អៀងមកឆ្វេងហើយជីកោតឡាននឹងផ្អៀងមកឆ្វេងដូចគ្នាដោយសារតែដៃរបស់គេនឹងគឺជាប់ខ្នោះហើយប៉ុន្តែមិនបានជីកោតឡានរបស់ឆាងស៊ូនឹងបាយចេរទៅខាងស្ដាំរហូតដល់ធ្លាក់ចូលទឹកស្រះអីបែបហ្នឹងវាគួរតឡាននឹងវាចូលទៅខាងប្រៃនៅវិញមិនគួរធ្លាក់មកខាងទឹកណេះចឹងណាហើយឃើញកញ្ចក់ឡានកន្លែងអ្នកបើកនឹងលឹបចូលទៅខាងក្នុងបាត់ចឹងទៀតក៏ជាយ៉ងនឹងរត់តែឆ្ងល់ទៀតហើយក៏បានសួរទៅកាន់អ្នកសង្គ្រោះឆាងស៊ូមុនហ្នឹងពួកគេក៏បានប្រាប់ថានៅពេលដែលពួកគេមកដល់ហ្នឹងគឺឆាងស៊ូនឹងបានមកដល់ច្រាំងបាត់ហើយហើយចៃយ៉ងក៏សួរទៀតថារឿងកញ្ចក់ឡានកន្លែងអ្នកបើកបរហ្នឹងមានអ្នកប៉ះអត់ម្នាក់ប្រុសនឹងក៏បានប្រាប់ថាអត់ទេអត់មានអ្នកប៉ះទេដោយសារតែពួកគេនឹងទៅស្រង់ចេញមកពីទឹកទេចាំហើយពេលនេះឆាងស៊ូក៏ចាំតាមណាក៏មិនរួចដែរព្រោះចៃយ៉ងល្អឡន់ខ្លាំងមែនទែនហើយរឿងកញ្ចក់ឡាននឹងបាត់ចុះទៅក្រោមអីហ្នឹងក៏ម្នាក់ប្រុសនឹងក៏សង្ស័យក៏ឆ្ងល់ដែរព្រោះឡានហ្នឹងគឺជាឡានអូតូធ្លាក់ចុះក្នុងទឹកបែបហ្នឹងគឺវាមិនអាចបើកដោយខ្លួនឯងបានទេស្ដាប់លើអីតែបែបហ្នឹងហើយមើលទៅដូចជាច្បាស់ការដែរអ៊ីជូក៏លន់មកថាអញ្ចឹងឆាងស៊ូនឹងឯងបានធ្វើនឹងឆាងស៊ូនឹងឯងដោយសារតែភាគហ្នឹងគឺស្លេះត្រឹមតែប៉ុណ្្នឹងឯងអញ្ចឹងមកចង់នឹងថាគាត់នឹងនិយាយគេមកកណាទីនោះចាំមើលនៅក្នុងភាគក្រោយណាអរគុណច្រើនសម្រាប់ការរងចាំក៏ដូចជាទស្សនាកុំភ្លេចជួយចុច Like ក៏ដូចជា Subscribe នៅលើ Channel របស់មីម្នាក់មកផងដើម្បីទទួលបានវីដេអូថ្មីៗទៀតណាអរគុណច្រើនបាយបាយ